สุดสดลูกเนี่ยต่อคเนี้ยยังบอกจูบคนเนี่ยมาลองตีร้ายไงนี้ยังนั่งโจรวมดำไปบังโตเมเรียนยังทางพิศพดามุนสัปดามุนอยู่บ้านศึกษาปีกาได้เห็นชื่อแต่ไงนี้ยังในเยี่ยมปีศึกในสัญญาเทือกบ้านบุกปิงดิฉันนี้สมจำนายเปลดอกพรำเติมมาพิมพ์ตีชมวิทย์ยงกับอาตนะยังนั่งตัวบ้านเอาไว้เลยทำไมไม่สำหรับไงนี้ยังดังไงท่ายังมันศึกษาปีชีวิตบนโลกอับราฮัมโลกอับราฮัมมันเขียนเฉ่งปีสกปรกหนาปีแดนใดในโลกทรมนุดำใบทั่วดำนาตื่นตามเอาไว้ในประชิมจามินประตูปรับโลกเอาทั่วดำนาตื่นให้โลกกบาลตัวตัวในศึกในสัมนายาได้เปรียบเทียบชัดบานสัมนายาโลกถ้าโลกนั้นคลายตะเชื่อปุ๊กกระบอกจิตสักบุยดอกทุ่มแต่งโลกนั้นแพร่เยื่อบนโลกได้มนุษย์ตัวตื่นมือตื่นเคยท้าเกย์ขมิ้นสมัติพิบในกองการบังการโกนหรือบังการเนี่ยได้จมร้อนกลายดูเช่นนี้บ่าวปุ๊กเกย์ขมิ้นสมัติพิบในครองการบังการโกนถ้าตาเกินนั่งบังการเนี่ยจมร้อนกรอยระเบียบนาปนท้ายศึกได้สั้นระยะบอกเปรียบจำจะปองบันสั้นระยะท่าลูกอับราฮัมนั่งคล้ายเตอร์ชีอปุกระบอกจีดสะมวยดับทุ่มในโลกล้วนไอ้มือปีเล็กขนาดบอโลมือปีจุปีโลกตัวคือกันแต่จานะฮะไอ้เมื่อตื่นเพียรเยอะบ่โลกคือการเทจ้าไทม์เตียงเชื่อสตรีได้อาเตียคือสตรีได้มันอายบังการโกบานโดยเช่นนี้ถ้าตากาต้องนุกการล้างลอยระเบียบหน้าบ่โลกคล้วนไอ้กึศทางโลกจ้าวิอาสมัติเพียรไอ้เพียรเยอะบ่โลกก็จักอาสมัติเพียรไทม์เตียงเชื่อสตรีอาเตียโนเพราะแต่ลูกเนี่ยเธอจำทักมิ้นเอาไว้บุยได้ปีบ้าสำหรับเปรียบเทียบไม่จ้าได้จีเปรียระบายยืนตรงไหนกรุ๊ปไอไอตรงอ๋อปองไอทูเกกาบานโดยเช่นนี้ดอยซาแต่ปองคือจีเปรียได้ไอทูกรุ๊ปเกกาตรงอ๋อบานจีเปรียได้มิ้นกรุ๊ปเต็มไปเจสรายืนตรงอ๋อเนี่ยกู้แต่เชื่อตะเลือเปรียองตัวปีพระพระองค์คือจีเปรียดับเปิดประกาศโลกอับราฮัมดังอัมพีเปรียดับเปิดโดยฉะนั้นโลกบันดาจุดเดือระบบโลกเติร์ลเปรียแต่งคล้วนโลกมันดังคาคล้วนอาสัมไรมานระบีบนาแต่โลกพระจุดเดือโลกเฮียนเชื่อเดือเลือดศิษย์ในสัญญาได้เปรียจิมจะมานสัญญาจุบุยโลกนั่งเพียรเยียบอลโลกแล้วยังมือบรรโตตือขนมโลกบัตรชมพูตีมาเผยมวยขนมโลกบัตรชมพูตีมาเผยมวยนักคอตีมวยนักคอตีปียมอ่านจูนโลกเนี่ยต้องเอาคนนี้เปรียอังมิชาบานเปล่าภายในโลกสไรสาราสนอบตามสิกได้ได้เปรียอังเมียนเปรียบรรทุตกคือเปรียอังประพฤติชมพูกวนสรอบตามเปรียบบรรทุระบบพระองค์ลูกไซสาลาเมียนตีปูหายสำราบานโกนปรกมวยจูนลูกอับราฮัมขนงเปลดายโลกเมียนไว้จ้าเจรียตรึตามเปลกำนดได้เปรียจิมได้เปรียจิมจ้าเมียนเปรียบบรรทุปรับโลกดูเช่นนี้ยืงมือในขนงบทกับปีนี้เปรียบเทียบมิจฉาบานทั่วอ้อยเอาไว้ไว้ตั้งอ้อได้ปองมีนเปรียบบรรทุสัญญาจมวิโลกอับราฮัมนั่งเนสไรสระเอาการเมียนลายดูเช่นเนสไรสระได้เชื่อมนุษย์ได้เชื่อสัตว์ไรจ้าเจริญเนี่ยมีนเตยปูมีนในทางมนุษย์ตั้งอ้อมนุษย์โลกกระทามันอาจการเมียนเตยปัญไทจมปูเปรียบเทียบมิจฉาเอาไว้ได้มนุษย์มันอาจกึดดอแต่เปรียอาจถือบาทเอาไว้ได้มนุษย์กึดท่ามันอาจการมีน
តែព្រះអាចធ្វើឲ្យវាកើតមានបានដូច្នេះសេចក្តីសន្យារបស់ព្រះជាម្ចាស់បានកើតមានតាមពេលកំណត់របស់ព្រះអង្គមិនមែនទៅតាមអ្វីដែលយើងកំណត់អ្វីដែលយើងចង់បានអ្វីដែលយើងចង់ឃើញប៉ុន្តែទៅតាមបំណងព្រះតីរបស់ព្រះអង្គទៅតាមពេលកំណត់របស់ព្រះអង្គសម្រាប់ជីវិតរបស់យើងយើងដឹងហើយថាលោកអាប់រ៉ាហាំបានរងចាំរយៈពេល25ឆ្នាំរយៈពេលដ៏យូរអង្វែងដែលលោកអាប់រ៉ាហាំបានរងចាំសេចក្តីសន្យារបស់ព្រះកើតមាននៅក្នុងជីវិតរបស់លោកផ្ទាល់រងចាំនិមិត្តមួយដ៏ធំដែលលោកអាប់រ៉ាហាំនឹងទទួលបានសម្រាប់អ្នកជំនាន់ក្រោយរបស់លោកផ្ទាល់យើងគិតមើលទាំងអស់គ្នាយើងដឹងហើយថាលោកអាប់រ៉ាហាំគឺជាមនុស្សដែលគ្មានកូនជាមនុស្សដែលមិនអាចមានកូនបានជាមួយនឹងអ្នកស្រីសារ៉ាប៉ុន្តែព្រះជាម្ចាស់បានសន្យាថាលោកនឹងក្លាយជាឪពុកនៃជាតិសាសន៍មួយដ៏ធំដូច្នេះតាំងពីស្ត្រីអាជាមួយនឹងមនុស្សចាស់ចរានឹងបង្កើតជាតិសាសន៍មួយដ៏ធំលោកមិនបានមានកូន10ឬ20នាក់នោះទេប៉ុន្តែលោកគឺជាមនុស្សដែលមិនអាចដែលមនុស្សទាំងអស់គិតថាមិនអាចមានកូនជាមួយនឹងអ្នកស្រីសារ៉ាបានតែព្រះសន្យាថាគេនឹងក្លាយទៅជាជាតិសាសន៍មួយដ៏ធំគាត់លោកនឹងក្លាយជាឪពុកនៃជាតិសាសន៍មួយដ៏ធំនៅក្នុងបទកម្ពីនេះអ្វីដែលជាភាពអាម៉ាស់ឬក៏ជាភាពអារបស់អ្នកស្រីសារ៉ាត្រូវបានបញ្ចប់ដោយសារតែព្រះជាម្ចាស់បានធ្វើឲ្យការនោះកើតឡើងទុកសោកខ្លាយទៅជាអំណរដោយសារតែព្រះអង្គបានធ្វើឲ្យពួកគេខ្លាយជាបំណរសេចក្តីសន្យាត្រូវបានបំពេញនៅពេលកំណត់របស់ព្រះជាម្ចាស់អ្វីៗទាំងអស់ដែលយើងគិតថាមិនអាចកើតមានវានឹងកើតមានឡើងអ្វីៗទាំងអស់ដែលយើងកំពុងតែភ័យខ្លាចហើយទុកព្រួយវានឹងខ្លាយទៅជាអំណរហើយយើងនឹងឃើញពីសេចក្តីសន្យារបស់ព្រះជាម្ចាស់បានសន្យានៅក្នុងជីវិតរបស់យើងតើសេចក្តីសន្យារបស់ព្រះអាចកើតមានឡើងដោយរបៀបណាសេចក្តីសន្យារបស់ព្រះដែលអាចកើតមាននៅក្នុងជីវិតរបស់លោកអាប់រ៉ាហាំគឺដោយសារតែលោកអាប់រ៉ាហាំស្ដាប់បង្គាប់ព្រះជាម្ចាស់ដូច្នេះសេចក្តីសន្យារបស់ព្រះជាម្ចាស់អាចសម្រេចបាននៅក្នុងការដែលយើងតើគ្នាស្ដាប់បង្គាប់ព្រះអង្គផ្ទាល់បើយើងស្ដាប់បង្គាប់ព្រះអង្គសេចក្តីសន្យានឹងដោះមាននៅក្នុងជីវិតរបស់យើងនឹងកើតមាននៅក្នុងជីវិតរបស់យើងមានសេចក្តីសន្យាខ្លះមានរយៈពេលខ្លីមានសេចក្តីសន្យាខ្លះមានរយៈពេលវែងបើលោកអ្នកចិញ្ចឹមសត្វដែលតូចតូចឆ្មាឆ្កែទន្សាយវាកើតពេលវាកើតកូនគឺក្នុងរយៈពេលដ៏ខ្លីប៉ុន្តែបើលោកអ្នកចិញ្ចឹមគោដែលជាសត្វមួយដែលធំលោកអ្នកនឹងទទួលបានគោនៅរយៈពេលវែងមួយឆ្នាំតែបើលោកអ្នកចិញ្ចឹមដំរីលោកអ្នកបង្អោយដំរីបង្កើតកូនក្នុងរយៈពេល2ឆ្នាំដូច្នេះលោកអាប់រ៉ាហាំខ្លាយទៅជាឪពុកនៃជាតិសាសន៍មួយដ៏ធំលោកត្រូវរកចាំរយៈពេល25ឆ្នាំពីព្រោះលោកគឺជាមនុស្សចាស់ហើយអ្នកស្រីសារ៉ាគឺជាមនុស្សចាស់ហើយអាទៀតដូច្នេះដើម្បីឲ្យធ្វើកិច្ចការធំលោកត្រូវរងចាំរយៈពេល25ឆ្នាំបើលោកអ្នកអត់ធ្មត់ស្ដាប់បង្គាប់ព្រះរយៈពេលខ្លីលោកអ្នកនឹងទទួលបានសេចក្តីសន្យាមួយដ៏តូចល្មមតែរយៈពេលកាន់តែវែងទៅលោកអ្នកនឹងទទួលបានសេចក្តីសន្យារបស់ព្រះកាន់តែធំទៅសម្រាប់ជីវិតរបស់លោកអ្នកតគ្នាដូចជាពេលដែលយើងចាប់ដើមចង់ទទួលទានផលចេញពីដំណាំរបស់យើងបើលោកអ្នកចង់ដាំដំណាំថ្ងៃហ្នឹង
ហើយ3ថ្ងៃក្រោយនឹងទទួលបានផលដែលលោកអ្នកអាចទទួលទានបានលោកអ្នកអាចបណ្ដុះសណ្ដែកបណ្ដុះតែបើលោកអ្នកចង់ថា3ខែឬ3ខែក្រោយដែលលោកអ្នកទទួលទានផលចេញពីដំណាំរបស់លោកអ្នកបាទដាំបានលោកអ្នកអាចដាំសណ្ដែកដាំល្ហុងដាំត្រប់លោកអ្នកនឹងទទួលផលពីការថ្នាំហើយប៉ុន្តែបើលោកអ្នកចង់ទទួលផល2ឆ្នាំក្រោយដែលលោកអ្នកអាចទទួលផលចេញពីដំណាំលោកអ្នកអាចដាំស្វាយឬក៏ដាំដូងឬក៏ដាំដំណាំអីធំប៉ុន្តែដំណាំដែលតូចតូចវាមានជីវិតខ្លីដំណាំដែលធំវាប្រើរយៈពេលយូរវានឹងមានជីវិតវែងដូច្នេះយើងមើលអំពីអ្វីដែលព្រះជាម្ចាស់បានសន្យាជាមួយយើងពេលយើងអាចទទួលវាបានបើសេចក្តីសន្យាដែលអ្នកអត់ធ្មត់រងចាំកាន់តែយូរអ្នកនឹងឃើញផលកាន់តែច្រើនឡើងចេញពីសេចក្តីសន្យានោះឯងអ្នកនឹងឃើញពីការអស្ចារ្យកាន់តែធំទៅចេញពីសេចក្តីសន្យាដែលព្រះជាម្ចាស់សន្យាជាមួយលោកអ្នកតគ្នាកុំព្យាយាមបំពេញសេចក្តីសន្យារបស់ព្រះកុំព្យាយាមធ្វើឲ្យសេចក្តីសន្យារបស់ព្រះកើតមុនពេលដែលព្រះអង្គកំណត់យើងមិនអាចជំរិតឲ្យវាកើតមុនពេលកំណត់បានទេកំហុសមួយរបស់លោកអាប់រ៉ាហាំគឺលោកបំពេញសេចក្តីសន្យារបស់ព្រះគឺធ្វើឲ្យសេចក្តីសន្យារបស់ព្រះកើតមុនពេលកំណត់ក៏ប៉ុន្តែនោះមិនមែនជាបំណងផាតីរបស់ព្រះដើម្បីឲ្យសេចក្តីសន្យារបស់ព្រះអង្គកើតមុនពេលកំណត់នោះទេបើលោកអ្នកចិញ្ចឹមសត្វលោកអ្នកត្រូវដឹងប្រកបថាវាកើតកូននៅពេលកំណត់របស់វាផ្ទាល់តែបើលោកអ្នកចង់ឲ្យវាកើតមុនកំណត់លោកអ្នកចម្រិតឲ្យវាចេញមានន័យថាកូននោះក៏នឹងមិនមានផលសម្រាប់លោកអ្នកទាំងអស់គ្នាដែរដូច្នេះវាមានពេលកំណត់របស់វាសេចក្តីសន្យារបស់ព្រះជាម្ចាស់នឹងកើតមាននិមិត្តដែលព្រះជាម្ចាស់បានដាក់នៅក្នុងជីវិតរបស់លោកអ្នកទាំងអស់គ្នានឹងកើតមានតាមពេលកំណត់ដែលព្រះជាម្ចាស់បានរៀបចំយើងមិនអាចធ្វើអ្វីមួយដើម្បីព្យាយាមជំរុញឲ្យនិមិត្តឬឲ្យសេចក្តីសន្យារបស់ព្រះកើតមុនពេលកំណត់នោះឡើយគឺមានពេលកំណត់ដែលព្រះជាម្ចាស់បានកំណត់ទុកតែអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវព្យាយាមប្រមូលផ្នត់គំនិតរបស់យើងមកស្ដាប់បង្គាប់ព្រះជាម្ចាស់វិញការពារចិត្តគំនិតរបស់យើងដើម្បីកុំឲ្យយើងបោះបង់ចោលហើយឲ្យយើងនៅតែឈររឹងមាំស្ដាប់បង្គាប់ព្រះរហូតទៅដល់សេចក្តីសន្យារបស់ព្រះកើតមាននៅក្នុងជីវិតរបស់យើងដូចជានៅក្នុង2កូរិនថូសជំពូកទី10ខទី4ទី5ខ្ញុំអានជូនលោកអ្នកទាំងអស់គ្នាគ្រឿងសត្រាវុធដែលយើងប្រើមិនមែនជាអាវុធខាងលោកីទេគឺជាអាវុធដែលមានឫទ្ធានុភាពមកពីព្រះជាម្ចាស់ដែលអាចរំលំកំពែងបន្ទាយនានាយើងរំលំការរិះគិតនិងគំនិតឆ្មើងកន្ទ្រើងទាំងប៉ុន្មានដែលរារាំងមិនឲ្យស្គាល់ព្រះជាម្ចាស់យើងគៀគោប្រមូលចិត្តគំនិតឲ្យមកស្ដាប់បង្គាប់ព្រះអង្គវិញដូច្នេះវាពេលដែលយើងរងចាំព្រះជាម្ចាស់មានគំនិតជាច្រើនដែរមកដូចជាលោកអាប់រ៉ាហាំអញ្ចឹងមានគំនិតជាច្រើនដែលចូលមកហើយកំហុសមួយរបស់លោកអាប់រ៉ាហាំកំហុសដ៏ធំមួយដែលបង្ករហូតមកដល់សម័យនេះគឺលោកអាប់រ៉ាហាំព្យាយាមបំពេញសេចក្តីសន្យារបស់ព្រះជាម្ចាស់ធ្វើឲ្យសេចក្តីសន្យាចង់ធ្វើឲ្យសេចក្តីសន្យារបស់ព្រះកើតចេញមុនពេលដែលព្រះបានកំណត់ដូច្នេះពេលដែលលោកធ្វើអញ្ចឹងធ្វើឲ្យមានកំហុសមួយដ៏ធំហើយធ្វើឲ្យមានបញ្ហារហូតមកដល់សប្តាហ៍ថ្ងៃនេះឯងដែលធ្វើឲ្យប្រជាជាតិមួយប្រឆាំងនឹងប្រជាជាតិមួយធ្វើឲ្យអ្នកទទួលមរតកត្រូវរងគ្រោះដោយសារតែការដែលជំរុញឲ្យសេចក្តីសន្យារបស់ព្រះអង្គកើតមុនពេលកំណត់នោះឯងដូច្នេះសេចក្តីសន្យារបស់ព្រះមិនអាចកើតទៅតាមកិច្ចការឬចិត្តរបស់យើងនោះទេតែវាកើតទៅតាមការស្ដាប់បង្គាប់របស់យើងវិញកើតទៅតាមពេលវេលាដែលព្រះជាម្ចាស់កំណត់ដាក់ទុកឲ្យយើង
ពេលណាដែលវាកាន់តែយូរវាកាន់តែធំបើអ្នកបង្កើតកូនទន្សាយរយៈពេល2-3សប្តាហ៍លោកអ្នកនឹងមានកូនទន្សាយបើលោកអ្នកបង្កើតគោមួយឆ្នាំលោកអ្នកនឹងទទួលបានកូនគោបើលោកអ្នកបង្កើតដំរីលោកអ្នកទៅប្រចាំ2ឆ្នាំឬ2ឆ្នាំជាងលោកអ្នកនឹងទទួលបានកូនដំរីដូច្នេះវាតាមរយៈពេលដែលកំណត់នៃសត្វទាំងអស់នោះឯងឯសេចក្តីសន្យាដែលព្រះមាននិមិត្តដែលព្រះអង្គដាក់នៅក្នុងជីវិតរបស់យើងទាំងគ្នាគឺកើតនៅពេលកំណត់របស់ព្រះជាម្ចាស់មិនមែនពេលកំណត់របស់យើងនោះឡើយព្រះជាម្ចាស់អនុញ្ញាតឲ្យអ្វីៗដែលហួសពីកម្លាំងយើងកើតមកដើម្បីឲ្យយើងកាន់តែស្ដាប់បង្គាប់ព្រះដូច្នេះពេលដែលយើងចាប់ផ្ដើមកំពុងតែដើរតាមផ្លូវនៃសេចក្តីសន្យារបស់ព្រះតាមផ្លូវនៃនិមិត្តដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងព្រះអង្គនឹងនៅជាមួយយើងដើម្បីជួយយើងឲ្យយើងអាចឆ្លងកាត់ផុតនៅគ្រប់ទាំងកិច្ចការដែលយើងកំពុងតែប្រឈមនោះឯងដូច្នេះព្រះអង្គជាអ្នកដែលសន្យាជាមួយយើងឬក៏ដាក់និមិត្តដើម្បីឲ្យយើងដើរមកទៅរកសម្ដៅទៅរកនិមិត្តនោះហើយព្រះអង្គក៏ជាអ្នកដែលនឹងការពារយើងឲ្យយើងបានសម្រេចទៅដល់សេចក្តីសន្យារបស់ព្រះអង្គដែលដាក់នៅក្នុងជីវិតរបស់យើងដែរព្រះអង្គមិនបានគ្រាន់តែដាក់វាហើយមិនធ្វើអ្វីទាំងអស់នោះទេព្រះអង្គមិនមែនគ្រាន់តែប្រាប់លោកអាប់រ៉ាហាំថាលោកនឹងក្លាយទៅជាឪពុករបស់ជាតិសាសន៍មួយដ៏ធំតែព្រះអង្គមិនបានបង្ធ្វើឲ្យស្ត្រីសាលាឬធ្វើឲ្យស្បូនរបស់ស្ត្រីសាលាអាចផ្ទុកបានកូននោះឡើយប៉ុន្តែព្រះអង្គជាអ្នកដែលធ្វើកិច្ចការទាំងអស់នោះដូច្នេះដូចជានៅក្នុងសភៅ1ករិនថូសចំពុកទី10ខទី13បានចែងប្រាប់ថាព្រះអង្គមិនអនុញ្ញាតឲ្យអ្វីដែលហួសពីសមត្ថភាពរបស់យើងទាញយើងឲ្យចេញពីព្រះជាម្ចាស់នោះឡើយតែពេលដែលយើងចាប់ផ្ដើមរងទុកពេលណាដែលយើងវាខ្លាំងពេកហួសពីសមត្ថភាពរបស់យើងព្រះអង្គនឹងរៀបចំយើងមាននៃខាពេលដែលយើងដើរនៅក្នុងផ្លូវរបស់ព្រះជាម្ចាស់តើយើងអត់ដែររងទុកទេយើងរងទុកយើងដើរតាមសេចក្តីសន្យារបស់ព្រះជាម្ចាស់ដើម្បីឲ្យសម្រេចសេចក្តីសន្យារបស់ព្រះនៅក្នុងជីវិតរបស់យើងតើតើយើងមិនជួបនឹងឧបសគ្គយើងជួបនឹងឧបសគ្គប៉ុន្តែត្រូវចាំថាពេលណាដែលលោកអ្នកជួបវាព្រះជាម្ចាស់នៅជាមួយលោកអ្នកទាំងអស់គ្នាព្រះអង្គនឹងជួយលោកអ្នកទាំងអស់គ្នាឲ្យលោកអ្នកអាចឆ្លងកាត់ការទាំងអស់នោះឯងលោកអ្នកគ្រាន់តែស្ដាប់បង្គាប់ហើយធ្វើតាមអ្វីដែលព្រះជាម្ចាស់មានព្រះបន្ទូលប្រាប់លោកអ្នកឲ្យធ្វើតែប៉ុណ្ណោះលោកអ្នកគ្រាន់តែអត់ធ្មត់រង់ចាំពេលវេលាដែលព្រះជាម្ចាស់នឹងសម្រេចនៅក្នុងជីវិតរបស់លោកអ្នកទាំងអស់គ្នាព្រះអង្គធ្វើដូច្នោះគឺដើម្បីឲ្យយើងកាន់តែល្អឥតខ្ចោះកាន់តែគាប់ព្រះទ័យរបស់ព្រះជាម្ចាស់កាន់តែមានជំនឿរឹងមាំនៅក្នុងជីវិតរបស់យើងនៅពេលដែលយើងចាប់ផ្ដើមឆ្លងកាត់ទាំងអស់នោះយើងនឹងកាន់តែគាប់ព្រះទ័យរបស់ព្រះជាម្ចាស់ដោយសារតែយើងពេលដែលយើងទៅជួបនឹងបញ្ហាទាំងឡាយដែលកើតមាននៅក្នុងជីវិតរបស់យើងធ្វើឲ្យយើងនៅតែអត់ធ្មត់ធ្វើឲ្យយើងនៅតែស៊ូទ្រាំធ្វើឲ្យយើងនៅតែមានជំនឿទៅលើព្រះអង្គហើយនោះហើយដែលធ្វើឲ្យយើងកាន់តែល្អឥតខ្ចោះហើយជាទីគាប់ផាតីរបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់យើងគោលបំណងរបស់ព្រះជាម្ចាស់គឺចង់ឲ្យយើងคลายទៅជាពលិនៃលោកនេះឯងចង់ឲ្យយើងបានបង្ហាញនៅលោកនេះអំពីសេចក្តីស្រឡាញ់និងការគោរពរបស់យើងចំពោះព្រះជាម្ចាស់ចង់ឲ្យយើងជួយនៅលោកីនេះឲ្យគេបានបែរត្រឡប់មករកព្រះអង្គវិញគឺដោយសារតែគេឃើញអំពីផលដែលកើតមាននៅក្នុងជីវិតរបស់យើងឃើញអំពីការដែលព្រះអង្គធ្វើការនៅក្នុងជីវិតរបស់យើងហើយនោះហើយដែលធ្វើឲ្យគេចាប់ផ្ដើមសម្លឹងមើលឃើញយើងឃើញព្រះជាម្ចាស់ដែលមាននៅក្នុងជីវិតរបស់យើងផ្ទាល់មនុស្សទាំងអស់ថាលោកអាប់រ៉ាហាំនិងអ្នកស្រីសារ៉ាមិនអាចបង្កើតកូនបានទេពេលដែលគេឃើញអ្នកស្រីសារ៉ាបង្កើតកូនពេលនោះហើយដែលគេដឹងប្រកាសថាព្រះជាម្ចាស់ទ្រង់បានធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់អ្នកស្រីសារ៉ានិងលោកអាប់រ៉ាហាំពីព្រោះអ្នកស្រីសារ៉ាមានអាយុ90ឆ្នាំហើយ
ហើយថែមជាទាំងជាស្ត្រីអាទៀតតើមនុស្សមានអាយុ90ឆ្នាំនឹងអាចបង្កើតកូនបានរបៀបណាតើស្ត្រីអានឹងអាចបង្កើតកូនមិនហើយចាស់រហូតដល់90ឆ្នាំទៀតឯលោកអាប់រ៉ាហាំមានអាយុ100ឆ្នាំហើយដូច្នេះការទាំងអស់ដែលកើតមានសម្រាប់ស្ត្រីអ្នកស្រីសារ៉ានិងលោកអាប់រ៉ាហាំមិនឲ្យគេសង្ស័យអ្វីនោះឡើយគឺគេដឹងប្រកាសថាមកពីព្រះជាម្ចាស់ដែលធ្វើការនៅក្នុងជីវិតរបស់លោកទើបបានលោកអាចធ្វើបានលោកមានការទាំងអស់នោះឯងដូច្នេះលោកអាប់រ៉ាហាំនិងស្ត្រីសារ៉ារស់ជាពលិយសម្រាប់ឲ្យគេមើលឃើញព្រះជាម្ចាស់ដែលធ្វើការនៅក្នុងជីវិតរបស់លោកព្រះអង្គក៏ចង់ធ្វើការនៅក្នុងជីវិតរបស់លោកអ្នកទាំងអស់គ្នាដែរពេលណាដែលលោកអ្នកអត់ធ្មត់ស្ដាប់បង្គាប់ហើយអ្វីដែលជាសក្តីសន្យាសម្រាប់ព្រះជាម្ចាស់សម្រាប់ជីវិតរបស់លោកអ្នកទាំងអស់គ្នាកើតមាននៅក្នុងជីវិតរបស់លោកអ្នកទាំងអស់គ្នានៅពេលនោះលោកអ្នកទាំងអស់គ្នានឹងដឹងប្រកាសថាព្រះអង្គបានធ្វើកិច្ចការទាំងអស់នោះហើយអ្នកដែលនៅជុំវិញលោកអ្នកទាំងអស់គ្នានឹងឃើញអំពីសេរីរុងរឿងរបស់ព្រះជាម្ចាស់ឬបច្ចេសដារបស់ព្រះដែលស្ថិតនៅក្នុងជីវិតរបស់លោកអ្នកទាំងអស់គ្នាក្នុងសភុជភីលីបជំពូកទី2ខទី15បានចែងថាដើម្បីឲ្យបងប្អូនល្អឥតខ្ចោះឥតសៅមងជាបុត្ររបស់ព្រះជាម្ចាស់ដែលឥតមានកំហុសក្នុងចំណោមមនុស្សវិជ្ជានិងខលខូចនៅចំនួននេះបងប្អូនភ្លឺក្នុងចំណោមគេដោយពលឺដែលបំភ្លឺពិភពលោកដូច្នេះព្រះអង្គចង់ឲ្យលោកអ្នកជាពលឺទោះបីជានៅក្នុងភាពងងឹតនៃលោកនេះតែលោកអ្នកជាពលឺជាអ្នកដែលបំភ្លឺទៅដល់ពួកគេឲ្យពួកគេមើលឃើញអំពីព្រះជាម្ចាស់នៅក្នុងជីវិតរបស់លោកនេះដូច្នេះសេចក្តីសន្យារបស់ព្រះជាម្ចាស់ក្នុងជីវិតរបស់លោកនេះកើតនៅក្នុងជីវិតរបស់លោកនេះដើម្បីឲ្យលោកនេះជាពលឺបំភ្លឺគេឲ្យគេមើលឃើញព្រះជាម្ចាស់ដែលមាននៅក្នុងជីវិតរបស់លោកនេះយើងដឹងហើយថាយើងជារបស់ព្រះជាម្ចាស់ព្រះអង្គជាអ្នកដែលបង្កើតយើងព្រះអង្គជាអ្នកដែលលួចបាបយើងព្រះអង្គជាអ្នកដែលទិញយើងចេញពីលោកីយ៍នេះដើម្បីឲ្យយើងតគ្នាក្លាយទៅជារបស់ព្រះអង្គយើងក្លាយជាបុត្ររបស់ព្រះអង្គយើងក្លាយជាពូជរបស់ព្រះអង្គដោយសារតែព្រះអង្គបានលួចយើងដូច្នេះព្រះអង្គចង់ឲ្យយើងធ្វើជាបន្ទាល់ធ្វើជាពលឺដើម្បីបំភ្លឺមនុស្សផ្សេងទៀតឲ្យគេមើលឃើញព្រះអង្គនៅក្នុងជីវិតរបស់យើងផ្ទាល់ដូច្នេះសេចក្តីសន្យារបស់ព្រះជាម្ចាស់អាចកើតមាននៅក្នុងជីវិតរបស់លោកអ្នកទៅតាមការស្ដាប់បង្គាប់របស់លោកអ្នកនិងពេលកំណត់ដែលព្រះអង្គបានកំណត់ទុកបើវាយូរប៉ុន្មានលោកអ្នកនឹងឃើញកាន់តែធំប៉ុណ្ណឹងដែរការអស្ចារ្យកាន់តែខ្លាំងនៅក្នុងជីវិតរបស់លោកអ្នកប៉ុណ្ណោះដែរដូច្នេះមេរៀនមុនបានបញ្ជាក់ប្រាប់យើងថាហ៊ានជឿមានន័យថាទោះបីជាយើងមិនដឹងពិតប្រាកដតែហ៊ានជឿដើម្បីឲ្យព្រះជាម្ចាស់អាចបំពេញសេចក្តីសន្យារបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងបានសម្រេចតាមពេលវេលារបស់ព្រះអង្គសូមព្រះជាម្ចាស់ប្រទានពរដល់លោកអ្នកទាំងអស់គ្នាជួបគ្នានៅសប្តាហ៍ក្រោយទៀត